អភិបាលរងលោកហេងកំហៀងរងការរិះគន់ខ្លាំងៗពីពលរដ្ឋប៉ះពាល់សុខភាពផ្លូវដង្ហើមធ្ងន់ធ្ងរពេលដកដង្ហើមខ្លាំងបងនិយាយទៅឡើងពេញដឹងបងនិយាយទៅមើលអាចចង់ឃើញនិយាយទៅ24ម៉ោងដកហ្មងកូនហាត់ផ្សាយរងឯងហុយគ្នាហុយសុខភាពអស់និយាយទៅចុយងងណាគេមកហូបចុកឡៃនោះទៅយកអាកាសំណល់ទៅដាក់ឡៃគ្នាលក់ដូរ ជួនប្រជាពលរដ្ឋផងពីខ្ញុំបាទរដ្ឋាការទូទូអនឡាញដំបងគេនៅកម្ពុជាប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ